ថាបញ្ហាជាច្រើននៅក្នុងសង្គមនេះត្រូវបានគេបន្លប់ត្រូវបានគេបន្លំធ្វើឲ្យប្រជាពលរដ្ឋយើងអត់មានការយល់ដឹងរឿងនោះបានដូច្នេះបានយើងតែងតែដាក់ប្រធានបទរឿងដែលប្រជាពលរដ្ឋមើលមិនឃើញឬក៏មើលឃើញហើយគិតមិនដល់តែគេហៅថាអ្នកល្ងង់មើលនឹងភ្នែកឬក៏មើលទៅនឹងថ្ងាសហ្នឹងដូច្នេះសម្រាប់ប្រធានបទល្ងាចនេះគឺយើងនិយាយអំពីអារាមវត្តអារាមនៅស្រុកខ្មែរនេះដោយសារតែមានសំណួររបស់ប្រិយមិត្តយើងគឺសំណួរលោកអូនសិដ្ឋាដែលបានខមមិនសួរដល់ទៅពីរដងហើយតកតងនឹងវត្តអារាមនេះមានសារៈប្រយោជន៍អីដល់ប្រជាពលរដ្ឋដល់សង្គមខ្មែរយើងនេះមុននឹងធ្វើសេចក្តីបរិយាយទៅលើប្រធានបទប្រិយមិត្តយើងក៏អាចហៅទូរស័ព្ទចូលរួមផងដែរបន្ទាប់ពីសេចក្តីបរិយាយបញ្ចប់គឺទូរស័ព្ទពីរប្រព័ន្ធដែលប្រិយមិត្តអាចហៅចូលរួមបានទី1គឺ092 48 46 46 092 48 46 46ហើយនឹងមួយប្រព័ន្ធទៀត015 26 90 91 015 26 90 91មុននឹងចូលប្រធានបទខ្ញុំកណ្ដាលសាភិបចង់ធ្វើសេចក្តីចាប់ផ្ដើមបន្តិចតាកតងទៅរឿងផ្សេងដោយតែខ្ញុំកណ្ដាលសាភិបលើកពីដំបូងបន្តិចមកមិញថាប្រជាពលរដ្ឋយើងនេះណាគឺត្រូវបានគេបន្លប់បលិនត្រូវបានគេបង្វែងស្ថានភាពរឿងផ្សេងផ្សេងយ៉ាងម៉េចមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំកណ្ដាលសាភិបចង់លើកដូចជារឿងត្រួសត្រាយខ្ញុំកណ្ដាលសាភិបលើកករណីមួយពីរជាក់ស្ដែងរឿងដែលជួបផ្ទាល់ដោយខ្លួនឯងទៅចុះទី1នឹងឃើញលើករឿងកដៅមិនអញ្ចឹងញាតិញោមបងប្អូនស្រីប្រុសជួយពិចារណាមើលបន្តិចនឹងខ្មែរណាយើងនិយាយតែខ្មែរដូចគ្នាលើងនេះខ្ញុំកណ្ដាលសាភិបនឹងពីរព្រះអង្គដើរលឿនមែនទែនហើយញើសចូលទាំងខ្លួនមកដល់បផុតពិភីមិនហ្នឹងគៀកពេលដោយដើរពីវត្តសំពៅមាសមកកាន់ពេទ្យលោកសង្ឃនេះយើងសាកអ្នកទាំងអស់គ្នាសាកជួយគិតមើលរយៈចម្ងាយមើលតើថារយៈប្រហែលដល់រាល់ដងគឺរយៈពេល40នាទីគឺដល់ហើយហើយដល់ងាយមាញ់លោកប្អូនក្រនិមន្តមកដល់ពេកហើយយើងសម្ដែងថាចង់ជិះម៉ូតូមិនសម្ដែងថាចង់ជិះទេតែដោយសារពេលវេលាខូចដើរបានមកដល់មុខបាក់ទូកមុខវិទ្យាល័យបាក់ទូកក៏នឹកឃើញថាលោកប្អូនអត់បានឆាន់ភេសជ្ជៈអីក៏ទិញតាម Amazon ឆាន់ពួកគេនោះឆាន់តិចតើហើយប្រាប់ថាណាមួយយើងខូចពេលដល់អត់ដល់ទេលោកប្អូនចូលទៅទិញកាហ្វេខ្ញុំកណ្ដាលសាភិបចូលហៅម៉ូតូម៉ូតូមួយគេមកដល់យើងសួរថាញោមធ្វើដំណើរពីកន្លែងនេះពីមុខបាក់ទូទៅពេទ្យលោកសង្ឃហ្នឹងញោមយកតម្លៃប្រមាណឥឡូវនិយាយដើមម៉ូតូដូចបន្តិចគាត់ថាម៉េចហ្នឹង10000គាត់ថាងាប់ហើយញោម10000ហើយមិនឥឡូវអ្នកនរអស់គ្នាជួយពិចារណាមើល10000ហើយម៉ូតូមួយទៀត7000យើងសុំ4000ហើយអីមកអត់មកទេអញ្ចឹងយើងចេះអាស្ម័យគិតថាពីបាក់ទូមកពេទ្យលោកសង្ឃ10000រៀលហើយនឹងជាខ្មែរហើយដល់ទៅដូចទៀតបើយើងអត់ជិះថាយើងចេះចុះទៀតអ្នកនរអស់គ្នាជួយសម័យគិតមើលដើម្បីរោគភាពសុក្រិតបានដើម្បីរោគភាពស្មោះត្រង់បានតើអ្នកបានធ្វើរឿងស្មោះត្រង់ដែរអត់រួចហើយនៅពេលអ្នកទៅទិញរបស់របរអ្នកដតីក្រៅពីនឹងគេលក់ថ្លៃអ្នករអ៊ូដូចគ្នាដែរថាឲ្យលក់ថ្លៃម៉េះហើយសាកស្ទៀងស្ទៀបស្ទួងបេះដូងខ្លួនឯងមើលខ្ញុំកណ្ដាលសាភិបនៅចាំបាននៅពេលមួយនោះខ្ញុំកណ្ដាលសាភិបរាប់អានបងស្រីម្នាក់នៅខេត្តកំពតហើយគាត់លក់ក្នុងតម្លៃការចំនួននោះចាត់ទុកថាថ្លៃហើយបាននិយាយទៅកាន់ភាសាមួយជាមួយគាត់ថាបងអាត្មាគាត់សង្កល់ណាមិនដែលឃើញមនុស្សបោកប្រាស់គេ
មនុស្សគេងប្រវែងពីគេណាដែលមានបានយូរវែងនោះទេអត់ហ្នឹងនិយាយភាសាហ្នឹងក៏គាត់អ្នកលក់ដូរនឹងទឹកឈូនោះអត់ហ្នឹងនិយាយចឹងហើយគាត់ញឹមញឹមទៅអញ្ចឹងបានរាល់ដងបើថាមានលក់ទៅរាល់ដងណាគឺភ្នាក់ច្រើនគាត់គិតតម្លៃវិលក់សំរុំបំផុតបើថាគេយកមួយចាន40000គាត់យកតែ20000ទេហើយធម្មតាគេទាំងអស់គ្នាគេលក់មួយចាន40000គាត់តែលក់តាមគេអញ្ចឹងដែរទៅហើយគាត់បន្ទូអាយ៉ាបត់ច្រើនណាស់ទៅលើសម្ដីដែលយើងបាននិយាយណាតែពេលចង់ឲ្យប្រិមិត្តយើងពិចារណាបន្តិចអញ្ចឹងណាយើងសាកមើលមកពីបាក់ទូកមកពេលលក់សង់ហើយដល់ទៅ10000ម៉ូតូឌុបដល់ទៅ10000ហើយយើងករណីមួយហ្នឹងខ្ញុំករណីអាភិភាពលើកមួយវាអត់មានតេតូននឹងបន្លប់បាឡែនទេប៉ុនយើងនិយាយថាសំដែរឬទេអើយខ្លួនឯងសួរខ្លួនឯងថាបើខ្ញុំជាអ្នករត់ឌុបវិញខ្ញុំឌុបគេពីកន្លែងហ្នឹងទៅបំណងសោះហ្នឹងណាសួរថាយើងយកហ្នឹងយើងទាគេហ្នឹងសំដែរអត់ហើយថ្ងៃក្រោយកនសេរយុត្តិធម៌រអយុត្តិធម៌ស្អីយុត្តិធម៌ជាមួយអ្នកដតៃមើលតែទៅធ្វើខ្លួនឯងតើហើយទី2ករណីដែលខ្ញុំករណីអាភិភាពចង់លើកឡើងដែលថាត្រូវបានគេបន្លប់បលែនលាបពណ៌បកាច់បកិនពាក់កញ្ចក់វ៉ែនតាពាក់វ៉ែនតាពណ៌អីមិនដាក់ណាប្រហែលថ្ងៃ2ថ្ងៃ3ថ្ងៃនេះខ្ញុំកណ្ដាលសុខភាពអូសាសីករណីដែលគេចេះតែជេរគ្នាទៅវិញទៅមកក្នុងចំណោមប្រហែលករណីនោះខ្ញុំកណ្ដាលសុខភាពចង់លើកតែរឿង2ទេទី1គឺលើកតែមួយបានហើយប៉ុនដាក់ពីករណីឲ្យស្ដាប់ទី1គឺតេតូលនឹងលោកសង្ឃមួយអង្គថាលោកសង្ឃមិនបាច់ទេនិយាយទៅហើយលោកនឹងយើងចាញ់មកពីរបៀបរបត់និយាយពីថាជេគេចង្អល់មុខគេជេសិតតែអាចកែអញ្ចឹងណាដាក់បដាសាគេសិតតែអុចធូសិតតែបួងសួងបន់ស្រន់ឲ្យគេងាប់អញ្ចឹងយើងសម័យគិតដល់ដួងចិត្តណាសម័យគិតដល់ដួងចិត្តថាមនុស្សហ៎កម្រិតនឹងសំជាលោដែលអត់ទី1ឲ្យញាតិញោមគិតអញ្ចឹងណាទី1ឲ្យញាតិញោមគិតអញ្ចឹងថាតើពាក្យបច្ចាញ់មកប៉ុណ្ណឹងសំជាលោដែលអត់សំជាលោដែលអត់បន្តុយទៅវិញណានិយាយប្រហែលយើងនេះនិយាយប្រហែលកម្មវិធីពោជ័យជីវិតមិនដែរទៅជាអាក្រក់ណាអញ្ចឹងទេបើទោះណែទៅជាណាថាអាក្រក់អញ្ចឹងផងមិនដែរជាណាថាឈួតអត់ដែរទេកម្មវិធីពោជ័យមិនដែរទេសំបីទៅជាកូនមានអលីក៏កម្មវិធីពោជ័យជីវិតមិនដែរជាគេដែរអត់ទាល់តែសោះបែជាត្រូវបានគេថាយើងនឹងជាសង់ពីលណាអត់ទេអត់ជាណាមកដល់ជាសង់ពីលគេថាអញ្ចឹងនឹងគេថាអញ្ចឹងមកណាហើយថាអោយអ្នកដតៃនឹងមកសែបគប់សង់ពីលទៅទៀតហើយយើងមើលហើយគាត់នឹងតាំងខ្លួនឯងជាបណ្ឌិតជាអ្នកប្រាជ្ញអ្នកចេះដឹងហើយជាអ្នកបុណ្យអ្នកទានអីដល់វិញនិយាយសិតអញ្ចឹងខណៈដែលយើងជាបុគ្គលដល់គាត់រោគគ្រោះដែលគាត់កំពុងទៅចោតនោះណាបែជាមិនដែលតន់ប្រើពាក្យពីលដាក់គាត់សំបីតែបន្តិចផងហ្នឹងហើយនឹងមួយករណីអញ្ចឹងញាតិញោមគាត់សង្កល់លោកអញ្ចឹងទៅហើយបែរជាមកលាបពណ៌ពួកយើងមូលបកាយយើងសពគ្រប់បកាយយ៉ាងម៉េចយ៉ាងម៉ាហ្នឹងញាតិញោមនឹងតាមដានមើលទៅទី2ក្មេងស្រីម្នាក់ក្មេងស្រីម្នាក់បានបង្ហោះវីដេអូ10.រូបថតដល់រូបថតកន្លែងនេះនៅខ្ញុំកណ្ដាលអាភិភាពចង់និយាយណា10រូបថតហើយជេខ្ញុំកណ្ដាលអាភិភាពចង់ទាញអារម្មណ៍បាជាពួររត់យើងគិតតាមសម្ដីខ្ញុំកណ្ដាលសុខភាពបន្តិចមើលមិនមែនជាពាក់ពេចពាក់ពេចដ៏មានតម្លៃឬក៏សម្ដីអ្នកខ្លាំងអ្នកអីទេណាប៉ុន្តែជាសម្ដីដែលចង់ឲ្យបាជាពួររត់យើងគិតថាតើរបៀបប្រតិកម្មរបស់យើងទៅលើបុគ្គលណានេះមួយធ្វើរបៀបនឹងត្រូវដែរឬអត់នៅក្នុងប្រវត្តិសាស្ត្រចិនរឿងជាប្រវត្តិសាស្ត្រដែលយើងធ្លាប់មើលណារាល់មេតួបណារាល់មេតបណាដែលមានការប្រតកម្មទៅកាន់គូបដិបៈទាំងកំហឹងទាំងតោសៈរបស់ខ្លួនទៅតែងតែទទួលនៅការបរាជ័យជាដរាបតែងតែទទួលនៅការបរាជ័យជាដរាប
យើងមើលទៅក្នុងតង់រឿងសាមកុក៏ដោយរឿងស៊ូតង់ប៉ក៏ដោយរឿងចាក់កភពឆេញក៏ដោយដែលរឿងដែលយើងគួរតែមើលនឹងយើងដែលយើងអ្នកអ្នកដែលអ្នកដែលសិក្សាអ្នកអីនឹងគួរតែមើលទៅវាមានជាប្រយោជន៍មានជាគំនិតបើសិនណាមានតបណាមួយថ្នាក់ដឹកនាំណាមួយក្នុងសាច់រឿងនឹងប្រតិកម្មគេដោយហិង្សាដោយទោសចិត្តទៅដោយកំហឹងទល់កំហល់គឺងាយនឹងបរាជ័យណាស់ងាកមកមើលស្រុកខ្មែរយើងយើងនៅចាំឆ្នាំ1000ឆ្នាំ2003ប្រហែលជា2003ហ្នឹង2002 2003ហ្នឹងរឿងបកករណីបកាយព្រឹកណាករណីរឿងបកាយព្រឹកនៅស្រុកយើងហ្នឹងអ្នកនរអស់គ្នាសាសម័យគិតមើលមើលអង្គនោះគាត់ដឹងទៅថាបានពាក្យមកពីណាទេណាមិនដឹងថាបានពាក្យមកពីណាទេគាត់បាននិយាយថាអង្គវត្តអន់ជាងបាទជើងគាត់ឬក៏ភាសាមួយហ្នឹងគាត់ថាយកឲ្យចង់ឲ្យគាត់ទៅប្រាសាទទៅលេងទៅទៅទៅខ្មែរហ្នឹងថាឲ្យយកគូវត្តរបាត់ជើងអីយ៉ាងម៉េចទេមិនដឹងទេព្រោះតែយើងឧទាហរណ៍កំហឹងនៃការប្រតិកម្មរបស់ខ្មែរយើងពេលនោះគូខុងណាស់ឈួលឆាវណាស់ឈួលឆាវណាស់រហូតការឈួលឆាវរបស់នេះហ្នឹងធ្វើឲ្យយើងខាតអស់ដូចជា50លានដុល្លារខាតលុយអ្នកណាគេញើសឈាមអន្តរជាតិប្រវត្តិខ្លួនឯងនោះហើយលុយរត់ហ្នឹងមិនលុយបានយកឈាមប្រជារដ្ឋហ្នឹងឃើញណាកំហឹងរបស់អ្នកទៅហើយខាត50លានដុល្លារអត់បញ្ហាទេណាយើងថាអត់បញ្ហាទេប៉ុន្តែអ្វីដែលយើងខាតធំប្រជារដ្ឋសម័យគិតរឿងកន្លងទៅខ្លួនឯងទៅគួរតែមានវិបដិសេរីចំពោះរឿងហ្នឹងនៅទូរទស្សន៍អន្តរជាតិមួយគេបានផ្សាយថាគេបានចុះផ្សាយថាផ្លែឈើហើយនឹងបន្លែផ្លែឈើដែលមានសារជាតិគីមីច្រើនជាងគេនៅតំបន់អាស៊ីគឺវៀតណាមគឺបន្លែផ្លែឈើរបស់វៀតណាមពេលនោះយើងបិទទំនិញចាញ់ពីទឹះណាដែលយើងវាយស្ថានទូតគេហើយយើងខឹងគេបិទចោលទាំងអស់ទំនិញអញ្ចឹងយើងយកបន្លែផ្លែឈើមកបន្តខណៈពេលយើងជាប្រទេសអ្នកហូបដូច្នេះឃើញប្រតិកម្មរបស់អ្នកចំណាញ់កន្លែងណារោចំណុចចំណាញ់មើលហើយអ្នកដែលធ្វើពេលនោះអ្នកបានគឺថាខ្លួនអ្នកអន់ទេថាអន់ទៅចុះបានគឺថាខួរក្បាលរបស់អ្នកអន់ទេដែលប្រើរូបមន្តប្រតិកម្មអញ្ចឹងខុសនោះទី2រឿងប្រតិកម្មនឹងដដែលណាខ្ញុំកាលណាអាភិសាកត់សង្ឃល់ឃើញទាំងលោកទាំងអសអីគេនោះអ្នកដុតទួងជាតិគេដុតទួងជាតិប្រទេសអ្នកជឿខាងយើងហើយខ្ញុំកាលណាអាភិជាអនុឆ្ងល់ក្នុងចិត្តថាអឺតដុតទួងជាតិនឹងវាបានអីមកវិញវាបានអីមកវិញគេណាគេចង់ឲ្យយើងកដៅនឹងគេចង់ឲ្យយើងកដៅនឹងបើយើងកដៅនឹងវាត្រូវហើយបើយើងកដៅនឹងវាត្រូវហើយត្រូវអីត្រូវនឹងគេចង់បាននឹងចង់ឃើញយើងឲ្យឆ្លោះគ្នាចង់យើងឃើញយើងប្រកែកប្រខាំគ្នាចុះដល់ពេលរបៀបប្រតិកម្មទៅធ្វើអញ្ចឹងទៅធ្វើអញ្ចឹងចង់បានយើងមើលទៅការយល់ដឹងបណ្ឌិតប្រជាខ្មែរយើងវិញអញ្ចឹងធ្វើម៉េចនឹងជាការយល់ដឹងដល់អន់ហើយណាដែលយើងចង់ប្រាប់នឹងទី2ណាតោះទី3ខ្ញុំកណ្ដាលសមាភិមិនចង់លើកប៉ះពាល់ខ្លាំងទេប៉ុន្តែណាអើយប្រជាពលរដ្ឋពិចារណាមើលដូចអង្គគណៈមនុស្សទាំងវងទៅព្រំដែនអីទៅទៀមធាយកដៃមកវិញថានិយាយដូចតំណងអូអាអ្នកតតាមក៏អត់គិតទៀតអូដើម្បីទៅដោះស្រាយព្រំដែនគេធ្វើអញ្ចឹងហើយយើងអ្នកទួលនីតិអ្នកកាន់ទប់យើងអ្នកទួលនីតិអ្នកកាន់ទប់ប្រទេសជាដើម្បីតទួមព្រំដែននោះថាទៅនាំតែបញ្ហាអភ័យទោសនិយាយមិនចង់ឲ្យប៉ះពាល់រឿងនេះទេលើកចង់រឿងចង់ក្រោយនិយាយទៅថាយើងនោះខ្លាំងទៅរឿងគេរឿងចង់ក្រោយនឹកឃើញបងអូនស្រីម្នាក់ដែលដុតរូបថតហ្នឹងណាដោយសាររឿងវាបន្តបន្ទាប់យើងឃើញក្នុងការប្រតិកម្មរបស់អស់លោកអស់អ្នកហ្នឹងណាអត់ដឹងសាច់រឿងទាំង3-4រឿងម៉េចណាទាំងការដុតទួងជាតិគេស្អប់ខ្ពើមគេទៅសួរប្រវត្តិគេទៅបដិងអត់ដឹងទេ
អត់ដឹងទេមិនស្រួលពោះដឹងថាវៀតណាមកើតនៅឆ្នាំណាបានអេក្រេនៅឆ្នាំណាមិនដឹងផងនោះហាក្រៅពីនោះទៅដល់ព្រំដែននោះទៅសួរទៅចាប់អភ័យទោសសឹងយ៉ាងក្រក់ទៅចាប់ក្បាលសួរមកទៅអូអាអ្នកដែលទៅទាំងអស់គ្នាទាំងវងទាំងវាយសួរអត់ហើយឥឡូវទៅអូអ្នកទាំងវងទាំងវាយសួរមកបាច់អូហ่าទាំងវងទាំងវាយអូអាមេគេនឹងមកអូអាមេគេអ្នកនាំទៅនឹងសួរមើលវាដឹងចោលហើយសួរថាឥឡូវអ្នកទៅនឹងដល់ថាទៅទាញនឹងអេដឹងថាចលោះទៅព្រំដែនណាទេនៅកន្លែងព្រំដែនថាអូដឹងហើយស្វាយរៀងប្រៃវិញអេដឹងថាបកគោលទីប្រមាណលេខប្រមាណទេអេដឹងរបៀបផែនទីខ្មែរមិនទេអាផែនទីបនអាផែនទីមិនបនហើយអេដឹងទេដឹងទេដឹងអាកន្លែងចលោះនឹងមិនចលោះដឹងថាបកគោលលេខប្រមាណអត់ហើយដឹងថារៀងផែនទីហើយរៀងនឹងពួកប្រាំងបោះនៅចំនួនពួកប្រាំងកាន់កាប់តែកាត់ទៅនឹងឯងយល់ទេបើអត់យល់អីផងសួរទៅយ៉ាងម៉េចអញ្ចឹងឯងបានមានពាក្យមួយគឺតែនិយាយថាគេនិយាយថានេះដែលដឹកនាំនឹងវាងេតទៅនាំគេតង់ជវងជវាយក៏ធ្លាក់ជ្រោះនឹងឯងដឹកចូលជាងការមីនហ្នឹងអញ្ចឹងបានគេប្រៀបធៀបក្នុងរូបភាពប្រៀបធៀបខ្មែរសុទ្ធល្អណាស់អានោះខ្វាក់ដល់ដឹកមនុស្សតង់វងទៅណាមនុស្សងេតភ្នែកមនុស្សងេតភ្នែកហើយមនុស្សដល់តាមតង់វងវាធ្លាក់ជ្រោះងួហើយដូចគេតែងឧទាហរណ៍រឿងមួយទៀតថាចាប់វងជាមអញ្ចឹងជាមទៅតាមគ្នាតង់វងទៅចាប់អាមុខស៊ូដឹងតែអក្រោយចេះរុញមកស៊ូអក្រោយដឹងតែអាមុខចាស់ទៅគេថាអញ្ចឹងចូលវិជាប្រវត្តិយើងដឹងប្រវត្តិសាស្ត្រនឹងដឹងរឿងនឹងអត់នឹងរបៀបប្រតិកម្មហេតុអីបានខ្ញុំកណ្ដាលថ្មភាពចង់មកចង់លំអិតអញ្ចឹងតើលើពាក្យសម្ដីប្អូនស្រីនឹងជេរបន្តិចរឿងតាកតោងនឹងគណៈបកមួយគឺ LDP ជាផ្សេងគឺតាកតោងនឹងមេប្រមុខនឹងឲ្យបងខមេសនានឹងអញ្ចឹងបានថ្មចង់និយាយទៅកាន់ប្អូនស្រីពាក្យហ្នឹងណាសូមឲ្យប្អូនស្រីមើលគេបន្តិចមើលគេបន្តិចណាព្រោះខ្ញុំកាណានស្មារតីហ្នឹងសឹងថាគណៈបកទាំងអស់ស្រុកខ្មែរតាមដានគាត់សង្កួលអង្គទៅលើគោលនយោបាយរបស់គេនីមួយនីមួយនីមួយហូហែមកទៅណាអង្គទៅលើគោលនយោបាយរបស់គេនីមួយនីមួយទាំងអស់អញ្ចឹងទៅឧទាហរណ៍ដូចគណៈបកប្រជាជនអញ្ចឹងមានអីមានយុទ្ធសាស្ត្រចតុកោណជាគោលណាជាគោលយុទ្ធសាស្ត្រចតុកោណជាគោលអសង្គ្រោះជាតិមានអីអត្តភាព7ចំណុចជាគោលសម្ពួនជួងណាមានអីយន្តការ8ចំណុចជាគោលហើយយើងតាមដានជុំមួយទៅណាដល់ពេលយើងដឹងហើយយើងមើលអិរិយាបថមើលសកម្មភាពឧទាហរណ៍ថាគណៈបកប្រជាជនយើងអត់មានចង់និយាយពីគណៈបកទេប៉ុន្តែយើងរំលឹកដល់ប្រជាពលរដ្ឋអ្នកស្ដាប់យើងមើលឃើញនឹងអគ្នាសកម្មភាពពួកគាត់ធ្វើគាត់ដឹកនាំរងងាយបែបយើងដឹងមិនចឹងហើយបន្ទាប់មកណាថាសង្គ្រោះជាតិយើងមើលឃើញនឹងអគ្នារងងាយសន្យាអីធ្វើអីទៅអីយើងដឹងថាជួងថាម៉េចទៅយើងមើលរងងាយធ្វើអីធ្វើអីយើងដឹងចង់ការតាមដានដឹងអញ្ចឹងដល់ពេលឃើញប្អូនស្រីនិយាយមកវាខុសពីការពិតពេកដល់ខុសការពិតពេកអញ្ចឹងបានចង់លើអញ្ចឹងចង់ថាចង់ផ្ដាំទៅប្អូនស្រីថាបើប្អូនស្រីអាចណានឹងថាបើអាចណាប្អូនស្រីទៅតាមដានពីគេសិនហើយនិយាយសារថ្មីមើលប្អូនកណាសុំកាន់តិចកណាក្មេងស្រីហ្នឹងអ្ហ៎បងទី1មើលតែសក់ក្បាលទៅដឹងហើយមើលតែសក់ក្បាលមើលតែភ្នែកហើយមើលតែខ្លួនឯងនៅស្រុកណាហងៃនេះមិនមែននៅស្រុកខ្មែរទេនៅថៃហ៎ដល់ពេលអញ្ចឹងគេចាប់ផ្ដើមទី1មុននឹងយើងរិះគន់អ្នកដតីយើងមើលប្រាណខ្លួនឯងសិនថាប្រាណរបស់យើងនឹងវាស្អាតនៅបើថាប្រាណរបស់យើងនឹងវាក្លែកក្លាខ្លះទេតែរិះគន់មិនអីឧទាហរណ៍ថាយើងកំពុងមុខរបស់យើងកំពុងតែប្រឡាក់លាមកចុះអាចដល់ពេលយើងទៅលាករិះអត់ទៅកែគេយ៉ាងម៉េចបើយើងសិតតែអាចនៅក្នុងខ្លួនអស់ចឹងអញ្ចឹងបានថាមុននឹងយើងរិះគន់អ្នកដតីតោះយើងស្អាតខាងដើមទៅកណ្ដាលមុនកណ្ដាលសូមតបញ្ចប់តាមពិតចាក់ធានបទទេដោយសារឃើញមានករណីអញ្ចឹងក៏ឡើងចង់រំលឹកបន្តិចហើយបងអូនស្រីសាពិចារណាមើលពាក្យបែកបងអូនស្រីហ្នឹងណាអាត្មានោះហៅបងអូនស្រីអញ្ចឹងណាប៉ុន្តែបងអូនស្រីនិយាយ10ខុស11មានខុស9ទេណាតែបើតើនិយាយ10ខុស11មិនមែន
ខុស9ទេហេតុអីបានខ្ញុំកាណានអាភិបថានិយាយ10ខុស11សំបីតែព្រះអង្គខ្មៅនឹងក៏ដូចគ្នាដែរនិយាយ10ខុស11ដូចគ្នាព្រោះមិនបានទាំងស្គាល់គេផងនោះថាអញ្ចឹងខ្ញុំកាណានអាភិបស្គាល់ពួកនោះណាស្គាល់ក្មេងៗ LDP ច្រើនគ្រាន់តែតាដោយសារយើងធ្លាប់ចាចូលប្រស័យតេតូក្នុងសង្គមគ្រប់តែគ្នាគ្នាបាក់ផ្សេងផ្សេងយើងចង់ដឹងចង់ឮចង់កត់សង្កលអំពីក្មេងក្មេងជាក់ស្ដែងពេលខ្ញុំកណ្ដាលភាពធ្វើដំណើរទៅណាឃើញក្មេងក្មេងគួយផឹកដងវងដងវាយក្មេងក្មេងនឹងគួយផឹកអត់ទាន់យើងនោះចាស់ទេទៅសួរសួរលេងលេងបងអូនបងឯងដែលធ្លាប់តាមតាមនយោបាយដែលធ្លាប់បោះឆ្នោតបោះឲ្យប៉ុណាមិនដាក់ពឹងពឹងឡើយអ្នកគួយផឹកហ៎អ្នកផឹក10វងទៅសួរទាំង10ក្រុមនឹងអត់ឲ្យមានឆ្លើយថាបោះឆ្នោតឲ្យជួងទេប៉ុន្តែបើសិនណាជួបបងអូនដែលឃើញសក់តំណងអត់មានកំហំអត់មានហៃឡាយហើយអត់សិចស៊ីវិញអត់មានកវលអត់មានចោះកវលចោះអីឃើញពាក្យមួកសញ្ញានឹងអោយហ្មងសញ្ញានឹងអញ្ចឹងបានបងអូនស្រ័យទៅថាបងអូននិយាយនឹងលើសហួសហេតុពេកណាបងអូនស្រ័យថាម៉េចថានាំអោយបាក់បង្កើតបាក់មួយនោះនាំអោយមានគ្រឿងញៀនអបែងតែភូមិអបែងតែប្រទេសបងអូនស្រ័យតើមានព័ត៌មានមួយណាអាត្មាណាសឹងថាមកយប់បើសិនណាមានពេលទៅនេះអាត្មាតាមដានពួកដែលគេឡាយបង្ក្រាបគ្រឿងញៀនពួកសមត្ថកិច្ចគ្រប់សំខាន់គ្រប់ខណ្ឌដែលគេឡាយមកគឺតាមដានហ្មងគឺរាល់ការចាប់ណាអ្នកពួកដែលជួយដូរគ្រឿងញៀនណាគឺ9អកា9ណា10មើលបានត្រឹម9ហើយអត់ដែលមានពាក់ព័ន្ធរឿងនឹងមួយទេហើយបើមើលទៅលើវេទិកាគេវិញទៅមើលវេទិកាអ្នកឡើងមកសិតតែសឹងថាពួកអ្នកដែលលះបង់ពីទៅធ្វើអាក្រក់នោះតាតែឃើញពួកនោះទាំងគួយផឹកស៊ីអាលីអាលូពេញសង្គមដែលអត់តែឃើញពួកនោះបង្កជាលួសបង្កបញ្ហាដែលអត់ហើយយើងមើលទៅសកម្មភាពគេផងមុនតែយើងចោតយើងប្រកាន់គេនោះតែពេលអញ្ចឹងឃើញបងអូនស្រ័យចាញ់មកថាគេនាំឲ្យមនុស្សខូចអស់ពេញសង្គមខ្ញុំកាលណាថាភាពនិយាយទៅញាតញោមស្ដាប់មកថាលំអៀងណាកន្លែងហ្នឹងថាលំអៀងប៉ុន្តែស្ដាប់ឲ្យពិចារណាទាន់តែបើថាចង់ថាលំអៀងណាព្រោះហេតុអីព្រោះថាអញ្ចែព្រោះថាអ្នកដែលស្ដាប់ហើយឲ្យទៅមើលសកម្មភាពនឹងផងអ្នកដែលស្ដាប់ហើយឲ្យទៅមើលសកម្មភាពនឹងសកម្មភាពពួកក្មេងក្មេងផងពេលដែលវេទិកាមួយមួយខ្ញុំកាលណាថាភាសាតាមដានមើលណាអស្ចារតាមតានមើលនិយាយពីសកម្មភាពក្នុងវេទិកាអួតមើលទៅស្អាប់ទៅនេះលោកនឹងកម្មវិធីពូជជ័យជីវិតមិនអួតពីពួកជួងម៉េះថាអួតក៏បានប៉ុនញាតញោមទៅតាមដានខ្លួនឯងមុននឹងថាឲ្យគេកុំអោយវាខុសឧទាហរណ៍ចប់វេទិកាកន្លែងឃើញថាស្អាតយើងមិនបានទៅផ្ទាល់ក៏ដោយឃើញគេបង្ហោះថាវេទិការបស់ពួកនឹងរួចស្អាតឡើងចេះស្អាតណាស់នឹងទៅជាវេទិកាពួកជួងគេថាក្មេងទំនើក្មេងពីលពួកធ្វើអសាសនាមិនគាត់វេទិកាគេឡើងស្អាតអត់មានសម្រាមទី1ទី2អត់ដែលឃើញពួកនងបែបមេញបាតផ្សារបាតសង្គមទេទី3រឿងដែលគួរកត់សង្កល់ខ្លាំងបំផុតណាអ្នកឡើងគេហៅថានាទីបនប្រិយមិត្តដែលទៅចូលរួមធ្វើចំណាប់អារម្មណ៍ហ្នឹងគឺភ័ក្រច្រើនឡើងមកប្រកាសខ្លួនមកវិបាកនេះមកវិបាកនោះបាក់នេះបាក់នោះហ្នឹងបាក់នេះបាក់នោះហើយប្រកាសសារភាពខ្លួនទៀតគេថាមនុស្សខុសដឹងខុសនោះល្អណាមនុស្សខុសដឹងខុសពាក្យបរាំងមួយគេថាគេមិនខ្លាចទេមនុស្សខុសគេខ្លាចតែមនុស្សដឹងខុសនឹងតាមនុស្សខុសដឹងខុសគាត់ត្រឹមប្រកាសខ្លួនចាញ់វិបាកនឹងម្លងបាក់នឹងយើងអត់ទាន់និយាយអីទេយើងថាអានឹងគេថាបើយើងនិយាយទៅមនុស្សថាសាវាទៅចុះណាសាវាប៉ុន្តែអ្វីដែលយើងអាចទទួលបានគាត់និយាយថាអញ្ចែគាត់និយាយថាកាលពីខ្ញុំនៅក្នុងណាអត់សូវគិតអីច្រើនក្រៅពីផឹកស៊ីដើរលេងហើយឡាយសក់អីអញ្ចឹងទៅលេងម៉ូតចោះកវលចោះតិចស្លៀកសិចស៊ីហើយដល់ពេលខ្ញុំ
ស្ដាប់ខ្ញុំតាមដានវាដបោខ្ញុំស្អប់ឲ្យដល់ពេលអញ្ចឹងខ្ញុំកត់សង្កល់ឃើញថាពួកក្មេងៗនឹងល្អហើយហាក់ដូចមានចេតនាចង់ជួយសង្គមឲ្យល្អមែនទេណាណាឧទាហរណ៍អញ្ចឹងជួយសង្គមឲ្យល្អហើយអត់ឃើញមានក្មេងណាខូចកលហើយភាកចើណែហ្មងឡើងសារពាក្យខ្ញុំធ្លាប់ញៀនឆ្នាំដែលលឺដែរលឺនៅថាលឺដែរលឺបាក់ដតៃទៅចុះគេឡើងក្មេងមកសារភាពតែខ្ញុំធ្លាប់ញៀនឆ្នាំនេះមានតែគេតបក្រាបតែនោះឡើងមកសារភាពណែគាត់ណែបងធំនៅភូមិនោះខ្ញុំឲ្យជើងកាងនៅនោះខ្ញុំឲ្យអ្នកញៀនឆ្នាំនៅនោះខ្ញុំឲ្យអ្នកជក់អ្នកផឹងនោះប៉ុន្តែពេលដែលមកឃើញឈប់អស់បើយើងមើលឃើញសកម្មភាពអញ្ចឹងណាតើប្អូនអាចទៅនិយាយថាពួកនោះនាំបញ្ហាដល់សង្គមកើតដែរអីតើប្អូនអាចហាមាត់រួចនិយាយថាពួកនោះបង្កើតឲ្យមានគ្រឿងញៀនពេញសង្គមដែរអត់អកលែងនឹងហើយដែលអាត្មាថាគេប្អូនឯងនិយាយ10ម៉ាត់វាខុសដល់ទៅ11 12ម៉ាត់ណាអកលែងនឹងឃើញនិយាយខុសនិយាយវាខុសពេកណាអញ្ចឹងថាអត់ទ្រាំបាននិយាយនេះបន្តិចអញ្ចឹងតាមពិតប្រធានបទគឺតេតងនឹងសារៈប្រយោជន៍នៅវត្តអារាមទេឥឡូវកន្លះម៉ោងប៉ុណ្ណឹងចុះបើគេឱកាសទៅបងអូននិចប៉ុន្តែសូមបងអូននិចចូលទៅប្រធានបទចុះកណ្ដាលបានចូលប្រធានបទទេហើយក៏មកឆ្ងាយដើម្បីបន្តទៅទូឲ្យប្រិយមិត្តយើងចូលរួមជាមតិយោបល់ផងដែរតេតងនឹងប្រិយមិត្តយើងគឺលោកអូនសេថាបានសួរថាតើវត្តអារាមសប្តាហ៍ថ្ងៃនេះមានសារៈប្រយោជន៍អីដល់សង្គមខ្មែរដោយសារប្រធានបទនេះយើងដាក់2ថ្ងៃដែរអញ្ចឹងខ្ញុំកណ្ដាលសមាភិបចាំធ្វើសេចក្តីបរិយាយស្អែកថ្ងៃនេះទូឲ្យលោកអូនកណ្ដាលសូមនិមន្តណាហើយមន់ឆាន់អូម៉ាស៊ូសិនទៅកណ្ដាលសូមនិមន្តលោកអូនណាកណ្ដាលអរគុណជាបឋមខ្ញុំបកណ្ណាសូមលំអរកាយក្រថុយបង្គំចំពោះគុណប្រតនត្រ័យទាំង3ដោយសេចក្តីគោរពចិត្តថ្លាសូមចម្រើនពរញាតិញោមដែលកំពុងតែតាមដានស្ដាប់តាមរយៈកម្មវិធីពរជ័យជីវិតដែលផ្សាយចេញពីវិទ្យុ Fresh FM 87.7 MHz និងផ្សាយបន្តផ្ទាល់ទៅវិទ្យុ One FM នៅខេត្តកំពង់ចាម91ញាតិញោមបន្ទាប់ពីចំណាប់អារម្មណ៍របស់លោកបងទៅតាមពិតអាត្មាសំចំណែនរបស់បានត្រូវពីព្រោះរឿងដែលលោកបងចង់ប្រតិកម្មលោកបងបានប្រតិកម្មរួចហើយក៏ប៉ុន្តែរឿងដែលអាត្មាចង់ប្រតិកម្មដែរប៉ុន្តែហាក់បានប្រតិកម្មលោកបងឲ្យចូលធានបទពិតជាអយុត្តិធម៌ហើយប្រតិកម្មទេអយុត្តិធម៌ព្រោះរឿងហ្នឹងឃើញមកក្តៅសុខជាដែរហ្នឹងណាព្រោះមនុស្សនិយាយខុសការពិតដែរណាហ្នឹងហើយចូលធានបទមកកុំឲ្យលោកបងរឿងប្រធានបទរបស់យើងថ្ងៃនេះយើងជជែកអំពីសារៈប្រយោជន៍នៃវត្តអារាមជួយឲ្យខ្លះដល់សង្គមជាតិវត្តអារាមបង្កើតមកធ្វើអីហើយវត្តអារាមនៅស្រុកខ្មែរយើងច្រើនសម័យព្រះមានវត្តប្រមាណសម័យព្រះមានតែ2វត្តឯងលោកបងហើយដល់ពេលសម័យបច្ចុប្បន្នមានវត្តប្រមាណលើពិភពលោកយើងមិនមែនចង់បដិវត្តកវត្តចោលវត្តអារាមទេហើយយើងគ្រាន់តែនិយាយអំពីសារៈប្រយោជន៍គុណសម្បត្តិនិងគុណវិបត្តិរបស់វត្តអារាមយើងជជែកអំពីប្រធានបទហ្នឹងដោយសារតែមានសំណួររបស់បកអនាគតម្ចាស់ដែលបានខមមិនសួរនៅក្នុងកម្មវិធីហើយយើងចេះតែអត់បានឆ្លើយយើងចេះតែអត់បានឆ្លើយតបនឹងកម្មវិធីនឹងក្នុងខមមិនហ្នឹងដោយសារតែពេលវេលាហ្នឹងក៏ខ្លីហើយពេលវេលារបស់យើងដែលសំដែងហ្នឹងវាខ្លីណាស់ពេលអញ្ចឹងយើងអត់មានពេលសម្រាប់ឆ្លើយទេណាមួយយើងលើកទូរស័ព្ទរបស់ញាតិញោមដែលបានខលចូលសួរដេញដោលពីបញ្ហាដែលយើងបានលើកឡើងអញ្ចឹងឥឡូវយើងចូលធានបន្ទពីវត្តអារាមវត្តអារាមនៅក្នុងស្រុកខ្មែរមានច្រើនមានជាង4000វត្ត4000ប្រមាណ100វត្តព្រះសង្ឃខ្មែរសរុបប្រហែលជា5ទៅ60000ព្រះអង្គទេអញ្ចឹងគ្រាន់តែវត្តអារាមជាង4000ហើយយើងមើលអំពីសម្បត្តិផលនៃវត្តអារាមមួយមួយហើយយើងនិយាយអំពី
លទ្ធផលដែលបានចេញមកសមិទ្ធផលដែលគេបានកសាងហើយនឹងលទ្ធផលដែលបានចេញមកអំពីសមិទ្ធផលនឹងយកញោមពិចារណាបន្តិចអំពីរឿងខ្លងទ្វាររឿងលបងវត្តរឿងព្រះវិហាររឿងសាលាឆាន់រឿងកុដវត្តមួយមួយខ្ញុំធំធំណាវត្តជាពិសេសវត្តនៅទីក្រុងតាមទីក្រុងបើសិនណាជាវត្តនឹងជាវត្តដែលមានលោករៀនសូត្រមានប្រសង់លោកគង់នៅសម្រាប់ស្នាក់អាស្រ័យនៅដើម្បីរៀនសិក្សារៀនសូត្រយើងស្វាគមន៍និងយើងរីករាយក៏ប៉ុន្តែអាត្មារៀនតាំងពីឆ្នាំ2008មកប្រហែលជាអាត្មាអត់ដឹងមិនដឹងឬមួយក៏ញាតិញោមប្រកាសណាកូនចាស់ដឹងមកអត់ដឹងទេប៉ុន្តែអាត្មានិយាយពីជីវិតរបស់ខ្លួនឯងផ្ទាល់ទៅរៀននៅពុទ្ធិកបឋមសិក្សារៀននៅវត្តប៉ុន្តែឯកណ្ណងចង្ហាន់យើងធ្វើឆាន់លុនឯងក៏ប៉ុន្តែញាតញោមគាត់បុកទៅតែធ្វើរឿងធ្វើសាលាឆាន់គាត់បុកទៅតែធ្វើរឿងពហិយគាត់បុកទៅធ្វើរឿងលបងវត្តចាក់សាបក្នុងវត្តអញ្ចឹងទៅដល់ពេលមើលនៅក្នុងមើលប្រសង់លោកទូចស្គមស្គមអត់មានអីឆាន់ទេមើលអាត្មាទៅដឹងហើយមិននិយាយអញ្ចឹងតើអូនត្អាអីចង់បានអីឆាន់ទេវាអត់មែនអញ្ចឹងទេកាលណាដែលយើងសាងសង់តែជំនឿតែយើងក៏សាងជំនឿខ្លាំងជាងចំណេះដឹងអានឹងប្រទេសយើងវាប្រកាសទៅតាមនឹងដែរពីព្រោះកន្លែងដែលបើកការពិតយើងអត់ប្រឹងកសាងយើងទៅកសាងទៅកន្លែងជំនឿហើយកន្លែងជំនឿនោះគឺកន្លែងងឹតដល់ពេលយើងកសាងប្រសង់កសាងធនធានមនុស្សប្រសង់លោករៀនសូត្រឯណាលោកនៅក្នុងសង្គមនឹងដែរតាបើសិនលោករៀននៅនឹងទៅវាចេះដឹងទៅវាចេះដឹងខ្មែរណាវាមិនមែនចេះដឹងបរទេសណាទេណាដល់ពេលយើងកសាងធនធានមនុស្សហើយទីមួយទៀតប្រសង់លោកភិជ្រានអ្នកដែលក្រីក្រណារត់មកបួសនឹងមកសឹងនិយាយចឹងមិនដែលឃើញអ្នកមានណាមកបួសទេដល់ពេលអានឹងយើងអត់បាច់យើងអត់តន់និយាយរឿងថាលឿនណាស់ក្នុងជីវិតឯងរត់មកបួសហើយយើងអត់បាច់ចាំបាច់និយាយយើងនិយាយតែរឿងពីបច្ចុប្បន្នហ្នឹងសិនដល់ពេលគេកសាងអញ្ចឹងទៅវាបានធនធានប្រសង់នឹងអត់សូវមាំឯងអត់សូវតមឯងដល់ពេលអញ្ចឹងលោកចាប់ផ្ដើមរស់នៅខ្លួនឯងបែកធ្លាយសម្លេងបែកធ្លាយអីផ្សេងផ្សេងអីអញ្ចឹងទៅថាលោកមករៀនសូត្រនៅក្នុងទីក្រុងអីអញ្ចឹងទៅសក្តានាក្បាលហ្នឹងឯងយើងគ្មានអ្នកដឹកនាំគ្មានការគ្រប់គ្រងគ្មានអីអញ្ចឹងទៅពេលបែកធ្លាយអញ្ចឹងទៅមិនទៅអញ្ចឹងបាននៅក្នុងបានជាអាត្មានៅឃើញសម្ដីព្រះសម្មាសម្ពុទ្ធមិនដឹងថាយើងប៉ុន្តែយើងពិចារណាទៅជាពាក្យសម្ដីរបស់ព្រះសម្មាសម្ពុទ្ធព្រះសង្ឃអបអង្គថាពុទ្ធសាសនាមានន័យថាព្រះធម៌របស់ព្រះអង្គនឹងគ្មានណាដែលបំផ្លាញទេអ្នកដែលបំផ្លាញនឹងគឺមាន4ពួកគឺមានភិក្ខុនៃឧបាសកឧបាសិកានឹងហើយឥឡូវគេប្រើភិក្ខុសាមណេរឧបាសកឧបាសិកានឹងគ្មានអ្នកណាបំផ្លាញក្រៅពីអ្នក4ពួកនឹងទេអ្នក4ពួកនឹងអ្នកបំផ្លាញហើយអ្នក4ពួកនឹងក៏ជាអ្នកដែលនាំឲ្យពុទ្ធសាសនានឹងរីចម្រើនព្រះធម៌របស់ព្រះអង្គនឹងរីចម្រើនដែរនាំឲ្យផ្សាយព្រះធម៌របស់ព្រះអង្គក៏រីចម្រើនដែរក៏ប៉ុន្តែបើញោមធ្វើតែខ្លងទ្វារញោមធ្វើទៅលបងវត្តញោមធ្វើទៅពហិយហើយពហិយនេះសូត្រតែបង្កើតមកដើម្បីអីយើងមកគោបំណងនៃការបង្កើតពហិយមកគឺដើម្បីអីគឺដើម្បីធ្វើសង្ឃកម្មផ្សេងៗតែដាក់បានភិក្ខុតែ20អង្គគឺបានណាដល់ពេលយើងពហិយខ្លះមក3 4 7 8ជាន់អីចឹងទៅ4 5ជាន់អីចឹងទៅហើយដាក់អីច្រើនម៉េះយើងធ្វើអីដែលចាំបាច់ចាំយើងធ្វើអ្វីដែលយើងដាក់ជាអតិភិបអ្វីដែលចំបងគឺយើងធ្វើមុនឧទាហរណ៍ថាឥឡូវប្រសង់លោកអត់មានកន្លែងស្នាក់នៅអាហ្នឹងយើងនំគេកសាងវត្តកសាងកុដឲ្យលោកនៅទៅក៏ប៉ុន្តែបើសិនណាបើញាតិញោមទឹកតកសាងពហិយកសាងអីអត់ព្រមកសាងប្រសង់ហើយសួរថាតើបានលោកចេះដឹងមកពីណាដើម្បីមកប្រាប់ញោមប្រាប់អត់បានអត់មានចំណេះដឹងអីមកប្រាប់ញោមអញ្ចឹងហើយបានអាត្មាលើកប្រធានបទនឹងដើម្បីយកមកជជែកជាមួយនឹងញាតិញោមក្រែងលោញាតិញោមនឹងបានយល់អំពីរឿងវត្តរឿងវានឹងទៅរឿងអារាមមកថានឹងទៅ
ញាតិញោមប្រសិនណាបើញាតិញោមពិចារណាយល់កន្លែងហ្នឹងខ្ញុំអត់មានចាំបាច់ទៅធ្វើរឿងងឹតងឹតធ្វើប្រឡងវត្តធ្វើពីធ្វើប្រឡងវត្តគេសួរថាម៉េចគេបញ្យញាតិញោមថាកសាងវត្តកសាងពហិកសាងសេនាសនៈទានបានបន់ទាំងយប់ទាំងថ្ងៃណាញោមទៅបន់ណាទាំងយប់ទាំងថ្ងៃគេដើរជន់អើទេដើរចន្ទថាគេប្រើប្រាស់សាលាឆាន់របស់ញោមម្ដងញោមបានប៉ុនម្ដងគេប្រើប្រាស់ពេលយប់បានប៉ុនពេលយប់គេប្រើប្រាស់ពេលថ្ងៃបានប៉ុនពេលថ្ងៃទៅជាចឹងទៅឃើញណាវាសុទ្ធតែជារឿងខុសការពិតដែលព្រះសម្មាសម្ពុទ្ធសំដែងប៉ុនឲ្យណាទៅចង់អោះកសាងសាលាឆាន់បានសាលាឆាន់នោះហើយកសាងពហិបានពហិនោះហើយកសាងលបងវត្តបានលបងវត្តកសាងខ្លងទ្វារបានខ្លងទ្វារនោះហើយបើកសាងសាលាពុទ្ធិកៈសម្រាប់ប្រសង់រៀនមិនចំពោះតែប្រសង់ឯពុទ្ធិកៈហ្នឹងគឺយើងអាចប្រសក់អីកូនក្មេងអីអីអាចរៀនមួយលោកបានតានៅបឋមសិក្សានោះរៀនបានអញ្ចឹងយើងកសាងដល់ពេលវត្តខ្លះអត់មានសាលារៀនទេអត់មានសាលារៀនទេដល់ពេលមើលពហិអូយប្រពន្ធប៉ុណ្ណាណៃមើលទៅសាលាឆាន់ប្រពន្ធប៉ុណ្ណាណៃហើយដល់ពេលលោកនៅក្នុងហ្នឹងប្រមាណអង្គ2អង្គ3អង្គ4អង្គច្រើនបំផុតឯង10អង្គនៅតាមស្រុកស្រែអត់មានលើសហ្នឹងទេលើកលែងតែវត្តរៀនលើកលែងតែពុទ្ធិកៈដល់ពេលពុទ្ធិកៈទៅមើលមកលោកអត់មានអីឆានហើយអត់មានអីឆានអត់មានសម្រាប់ទៅធ្វើជាមួយលោកអាណិតលោកកើតចិត្តអាណិតដែលអាត្មាសម្ដែងថាជាចេតនាមួយសម្រាប់ឲ្យអ្នកដតីបានសេចក្តីសុខជាចេតនាបុណ្យឃើញលោកអត់ចង្ហាន់ឆានណានេះយើងពុទ្ធបរិស័ទទាំងអស់គ្នានឹងក្រែងយើងជាអ្នកមានសទ្ធាជ្រះថ្លានៅក្នុងពុទ្ធសាសនាអញ្ចឹងឃើញប្រសង់ដែលជាលោកត្រើទ្រង់ពុទ្ធវិន័យដែលលោករៀនសូត្រមិនបានមិនយកចង្ហាន់ប្រគេនលោកទៅណាក្រែងចិត្តបុណ្យហើយក្រែងធ្វើបុណ្យទៅដើម្បីទៅឧទ្ទិសដល់ញាតិញោមអីណាបបការីជនទេធ្វើបន់អញ្ចឹងមិនត្រូវអាត្មាមិនមែនថាមិនត្រូវមិនទេវាអត់ត្រូវផ្លូវដែលញាតិញោមត្រូវទៅហ្នឹងវានៅឯណេះវានៅឯលិចហើយញោមនាំគ្នាបុកទៅកើតសួរថាទៅដល់គោដៅញោមត្រូវទៅតែវាអត់បានដល់ពេលវាមិនបានអញ្ចឹងញោមរំពឹងយ៉ាងម៉េចឥឡូវនេះមកឆ្ងល់អាត្មាចេះតែឆ្ងល់ហើយនាំគ្នាទៅបុកអូយអាត្មាមិនដឹងនិយាយថាម៉េចដល់ពេលបែកធ្លាយមួយមកគេនិយាយអំពីរឿងលោកឡើងជ្រៀងអីអញ្ចឹងទៅហើយអានឹងសិតនៅណានៅកម្ពូធំធំមកយើងទៅពិចារណាអីយល់រឿងអញ្ចឹងយើងអត់មានដឹងរឿងហ្នឹងទេដល់ពេលព្រឹកឡើងយើងចង់ខានឲ្យឆាន់តដែរអាត្មាពិចារណាយល់មកនឹងគិតទៅចេញតាមផ្លូវណាទេនេះញោមប្រឹងបុកទៅតែផ្លូវខាងកើតប៉ុន្តែអាផ្លូវត្រូវនេះនៅខាងលិចនេះខ្ញុំអត់ព្រមធ្វើទេធ្វើតែរឿងណាដែរជាជំនឿដែលគេបយុយគេបោកញោមថាអានឹងទៅធ្វើទៅបានបុណ្យនឹងយប់ទាំងថ្ងៃដល់ពេលអានឹងបានបុណ្យទៅយប់ទាំងថ្ងៃញោមឡើងកលេសថាអូអញធ្វើអានឹងទៅបានបុណ្យទៅយប់ទាំងថ្ងៃដល់ពេលលោកអត់អីឆាន់អត់មានទិញអីអត់មានចូលចង្ហាន់យកអីទៅប្រគេនលោកអីចឹងទៅមករៀនតាំងពីក្មេងមកហ្នឹងនៅពុទ្ធិកៈខេត្តព្រៃវែងនោះក៏អាត្មាដាំបាយឆាន់លន់ឯងធ្វើម្ហូបឆាន់លន់ឯងទៅបិណ្ឌបាតអីបន្តិចតួចអីចឹងទៅក៏បានខ្លះអីចឹងទៅណាដល់ពេលមកភ្នំពេញក៏នៅតែធ្វើចង្ហាន់ឆាន់លន់ឯងដែរបន្តែនិយាយអញ្ចឹងមិនមែនចង់បានឲ្យញោមនឹងយកចង្ហាន់មកប្រគេនទេអាត្មាគ្មានក្នុងន័យអញ្ចឹងទេប៉ុន្តែមកចង់និយាយថាម៉េចទេមកចង់និយាយថាការកសាងវត្តអារាមនេះវាគឺជាការកសាងឡើងដើម្បីបង្កើតកន្លែងឲ្យប្រសង់រៀនសូត្រអីអញ្ចឹងទៅពីព្រោះលោកក្រក្រនៅតាមស្រុកស្រែម្ដាយឪពុកបង្កើតមកគ្មានការទទួលខុសត្រូវទេគាត់គ្មានការទទួលខុសត្រូវចំពោះកូនដោយសារតែអីអ្នកក្រកូនច្រើនណាអត់មានគិតអីទេអ្នកក្របកាតកូននេះអញ្ចឹងបានជាមានពាក្យមួយគេនិយាយលេងណាគេថាជំនួយអង្គការសហប្រជាជាតិជំនួយនៃពិភពលោកអង្គការ AA ផ្សេងផ្សេងធំធំលើពិភពលោកហ្នឹងគេជួយមកប្រទេសតាក្រៃក្រទេដល់ពេលមានអាត្មានេះវាយល់ឃើញខុសគ្នាមកថាអាត្មាអត់មានអារម្មណ៍ថាចង់ជួយឲ្យ
តាមរយៈឲ្យត្រីស៊ីទេមកចង់បរៀនមនុស្សឲ្យចេះស្ទូចត្រីដែលជាពាក្យរបស់អាប់រ៉ាហាំលីនខុនហ្នឹងគាត់ថាកាលណាដែលយើងកាន់តែឲ្យទៅដល់មនុស្សក្រីក្រកាន់តែឲ្យកាន់តែច្រើនគឺបង្កើតកូនបានកាន់តែច្រើនហើយបង្កើតកូនបានកាន់តែច្រើនគឺមនុស្សគឺកូនទាំងអស់ហ្នឹងម្ដាយឪពុកក្រអត់មានការទូខុសត្រូវអញ្ចឹងបលែងកូននៅតាមសង្គមដល់ពេលបលែងទៅពួកហ្នឹងទៅអីទៅអ្នកខ្លះទៅហិតកៅទៅអ្នកខ្លះទៅជក់គ្រឿងញៀនទៅអ្នកខ្លះទៅដើរសុំទានតាមស្តុបអីអញ្ចឹងទៅអញ្ចឹងហើយបានជាគ្មានអ្វីដែលល្អប្រសើរថ្លៃថ្លាជាងការឲ្យនៅធម្មទានទេការបង្រៀនមនុស្សឲ្យចេះគិតចេះត្រិះរិះពិចារណាដល់ពេលមនុស្សចេះគិតចេះត្រិះរិះពិចារណាសួរថាតើមនុស្សនឹងគាត់ចង់ដើរសុំទានគេទៀតអត់គាត់នៅកន្លែងគាត់ចង់ជួគ្រឿងញៀនទៅអត់ទេគ្មានមនុស្សណាចេះដឹងហើយមានសមត្ថភាពគ្រប់គ្រាន់ហើយទៅជួគ្រឿងញៀនទៅដើរបំផ្លាញទេដូចលបងលើកឡើងមកអញ្ចឹង LDP លើករបស់លើកឡើងពីក្រុម LDP LDP គេមានវិន័យណាគេរបៀបល្អរៀបរយមិនមែនអាត្មាកាន់ជើងមិនមែនអាត្មានឹងស្អប់អីលំអៀងអីទេប៉ុន្តែអ្វីដែលជាការពិតយើងត្រូវតែលើកមកនិយាយព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គទៅជាមួយនឹងការពិតទៅជាមួយនឹងការពិតទីបំផុតយើងត្រូវតែឈ្នះណាមែនអ្នកខ្លះគេធ្វើឡើងមកដើរតបោកភូតបានមួយម៉ោងក៏ភូតអញ្ចឹងដែរទេមិនមែនអញ្ចឹងទេអ្នកខ្លះគេដើរតភូតដើរតបោកប្រាស់ដល់ពេលក្រោយមកមិនទៅតើកាលណាដែលយើងរកស៊ីអត់សុចរិតរកស៊ីទុច្ចរិតអនាគតរបស់យើងហ្នឹងវាគ្មានអីទេវាមានតែចុងក្រោយទៅគេដឹងទៅគេស្អប់ហ្នឹងហ៎ដល់ពេលគេស្អប់សមណាគេស្អប់អាអ្នកដែលបោកគេហ្នឹងហ៎ប៉ុន្តែសំខាន់ណាយើងនេះឲ្យគេបោកបានអត់គេបោកយើងបានលើកទី1អូខេអាហ្នឹងយើងចាប់ទុកថាជាកំហុសរបស់យើងទៅចុះអាចជាកំហុសបានអ្នកបោកតោះព្រោះយើងអត់បានស្គាល់អត់បានដឹងក៏ប៉ុន្តែគេបោកយើងបានច្រើនដងអានេះវាជាបញ្ហារបស់យើងណាអញ្ចឹងបានដូចគ្នាអញ្ចឹងដែរការដែលយើងធ្វើរឿងណាដែលមានប្រយោជន៍ត្រូវអំពីពេលវេលាដែលយើងត្រូវធ្វើលោកអត់មានអីឆាន់នាំគ្នាបុកអត់ទៅធ្វើបហិយធ្វើវត្តធ្វើសាលាឆាន់ធ្វើលបងវត្តអីចឹងឲ្យធ្វើលបងវត្តបានស្អីបានលបងវត្តឲ្យធ្វើលបងវត្តធំធំកពុះកពុះណាស់ណៃដល់ពេលធ្វើហើយមកទៅលោកនាំគ្នាលេងបាល់អីចឹងទៅបិទលបងវត្តចិត្តឈឹងហើយហ្នឹងមិននាំគ្នាលេងចឹងដល់ពេលចឹងទៅពេលបានខូចពីណាលោកអរិនអត់សូវទៀតឃើញខូចចឹងតែកណាដែលយើងកសាងខុសវាបានសមិទ្ធផលមកវាខុសហើយហើយញាតិញោមគិតផងណារឿងដែលលបងលើកឡើងមិញមិនតបបាននិយាយទេរឿង LDP គេមានរបៀបរៀបរយគេមានហ្នឹងហើយគេមានសិលធម៌ល្អដល់ពេលយើងនេះទៅចាប់ប្រកាន់គេទៅខំប្រឹងជេរគេលៀបពណ៌គេហើយរឿងអញ្ចឹងសួរថាយើងនឹងទៅនិយាយបន្ថោកគេបានដែរបើសិនជាយើងអត់មានតម្លៃថ្លៃថ្នូរផងនោះអញ្ចឹងអាត្មាអត់ចង់និយាយច្រើនអំពីរឿងនឹងទេក្រែងលោញោមថាកម្មវិធីនឹងជាកម្មវិធីបោះស្អីស្អីឯណាទៅតាមពុតយើងគ្រាន់តែចង់បើកបង្ហាញការពុតឲ្យញាតិញោមបានដឹងទេអញ្ចឹងបានមានអ្នកប្រាជ្ញមួយដែលគេនិយាយថាតើកាលណាដែលយើងស្គាល់ខ្លួនឯងយើងស្គាល់អ្នកដតីស្គាល់ខ្លួនឯងច្បាស់ស្គាល់ដតីច្បាស់ស្គាល់សត្រូវច្បាស់យើងប្រយុទ្ធមិនដែរចាញ់គេទេទោះបីជាយើងរិះគន់គេក៏យើងដឹងដែរយើងដឹងពីវិធីរិះគន់យើងដឹងអំពីវិធីកែប្រែមិនមែនចេញមកទាំងតឹងទឹះដុតរូបថតដុតអីអញ្ចឹងទេយើងមើលលោកមួយដាក់បដាសាដាក់តំនីគេបាច់អំបិលបាច់អីបន្ទាប់មកទៅគេទៅឈរនៅកន្លែងស្អីអើយមកមើលមិនបានទេមកមើលទៅមានអារម្មណ៍ថាស្គិញដល់ហើយមានអារម្មណ៍ថាខ្មែរយើងនឹងដល់ដំណាក់កាលណាហ្នឹងដែលមកថាការដែលយើងទៅជាមួយនឹងជំនឿអត់គិតដល់ពេលយើងទៅជាមួយនឹងជំនឿអត់គិតអញ្ចឹងលទ្ធផលរបស់យើងវាបានមកអីគេវាបានមកផ្ទុយអំពីអ្វីដែលយើងគ្រោងទុកអញ្ចឹងខ្ញុំកណាសូមចូលរួមប៉ុណ្ណឹងញាតិញោមអាចខលចូលបានតាមរយៈ2000ញាតិញោម
ខ្សែទី1មានលេខទូរស័ព្ទ0924484646ទី2 015269091អញ្ចឹងញាតិញោមអាច call ចូលមកបានហ្នឹងហើយគណនឹងឲ្យជាឱកាសប្រិយមិត្តហៅទូរស័ព្ទចូលរួមហើយយើងប្រើភាសាថាហៅអញ្ចឹងចុះភាសាខ្មែរនឹងឯឥឡូវប្រិយមិត្តយើងឯងហៅទូរស័ព្ទចូលរួមមកចុះព្រោះពេលវេលាយើងសល់តិចដែរហើយជាពិសេសម្ចាស់សំណួរនឹងយថាបានស្ដាប់ហើយឬនៅទេតកតងទៅនឹងការបកស្រាយរបស់យើងតែក៏មិនទាន់បានធ្វើការបកស្រាយច្រើនអីណាស់ណាដែរទេដោយសារខ្ញុំកណ្ដាលធម៌ភាពបានធ្វើចំណាប់អារម្មណ៍ពីដំបូងដែរហ្នឹងទៅរឿងផ្សេងប៉ុន្តែឥឡូវឆ្លៀតឱកាសទៅមើលខមមិនរបស់ប្រិយមិត្តយើងបន្តិចខណៈដែលប្រិយមិត្តយើងអត់ទាន់បានហៅទូរស័ព្ទចូលរួមមកតែទូបងកណ្ដាលមើលឱកាសតែឥឡូវសុំទូរស័ព្ទលោកបងអូនសិនបើកកុំព្យូទ័រនឹងមើលអត់សូវបានយើងទៅមើលខមមិនហ្នឹងហើយញាតិញោមក្នុងពេលដែលយើងអានខមមិនញាតិញោមដែលបានសួរនៅក្នុងកម្មវិធីក្នុង Facebook ហ្នឹងខ្ញុំអាចខលចូលក៏បានខ្ញុំអាចជជែកគ្នាតាមខមមិនក៏បានតាមបើខ្ញុំឆ្ងល់ខ្ញុំអាចខ្ញុំយល់ថាយើងជជែកទៅខុសយើងនិយាយមកអត់ត្រឹមត្រូវអីចឹងខ្ញុំអាចមកតបបានយើងអាចទុកពេលវេលាឲ្យញាតិញោមបានទៀតហ្នឹងឥឡូវខ្ញុំកណ្ដាលសុខភាពអានខមមិនប្រិយមិត្តយើងតិចទៅហេងសុភ័ណ្ឌនៅសុខសบายទីគុណហ្នឹងហើយសុខសบายខឹមសុភាពប្រធានបទល្អហ្នឹងឯងប្រធានបទល្អប៉ុន្តែមិនទាន់បាននិយាយពីប្រធានបទទេគឺតកតងនឹងការលើកអំពីសារៈប្រយោជន៍គុណសម្បត្តិឬគុណវិបត្តិបនវត្តអារាមណាអញ្ចឹងសង្ឃឹមប្រិយមិត្តយើងហៅទូរស័ព្ទចូលរួមនៅថ្ងៃបន្តបន្ទាប់ហ្នឹងហើយអ្នកបន្ទាប់គឺ The Annie Real នឹងថ្វាយបង្គំព្រះរាជគុណទាំងពីរព្រះអង្គចម្រើនពរសុភិរិន Good Brother និយាយបានល្អអឹកអង្គោពូលោកបងកាលណាមានសំណួរមួយតើពាក្យអារាមមានន័យដូចម្ដេចដែរអារាមនឹងវត្តនឹងហើយអូនអារាមគឺវត្តអារាមនឹងឯងអារាមមាក់នឹងជាភាសាបាលីយើងអានយើងប្រើចឹងណាតែភាសាខ្មែរយើងប្រើជួបគ្នាទៅវត្តអារាមចឹងតែចូលនេះលោកអូនសិថាឡើងមើលដែរតាខឹមសុភាពខាងខ្ញុំតាកតាកការពិតមានតែមួយនឹងម្ចាស់ account Facebook ការពិតមានតែមួយថ្វាយបង្គំលោកបងទាំងពីរព្រះអង្គចម្រើនពរហេងសុភ័ណ្ឌឆ្ងាយណាស់ទៀននឹងចង់និយាយថាម៉េចទេតេគុណម្ចាស់ប្រហែលជាមិនមកពីអ៊ីនធឺណិតខាងយើងឯងមកអ៊ីនធឺណិតខាងគាត់គេនឹងឲ្យខាងខាងញោមខាងញោមតែខមមិនមកថាតេហ្នឹងអ៊ីនធឺណិតខាងញោមខ្សោយអញ្ចឹងណាចាំមើលតេតងមកខាងការក្រុមការងារយើងទៅឲ្យគេទៅតម្លើងឲ្យដល់នោះជាលេងទេឡាសធីថៃឡឺអាម៉ាសូនទៀតគុណម្ចាស់នោះមានតែលោកបងអូនទេថ្ងៃហ្នឹងនោះហើយមានគេចាញ់នេះម្ចាស់ Amazon Facebook ឈ្មោះ Shelley ហ្នឹងអរព្រះគុណណាស់ទៀតណាអូឡើងឋានសួគ៌ដូចជាធាតុលាឡើងឋានធ្វើខ្ញុំចាំមើលទៅដូចជាធាតុលាហើយបង Shelley ថាខ្ញុំគុំគុណម្ចាស់ទាំងពីរព្រះអង្គចម្រើនពរបងហើយថេងអូនអល់ថ្លៃបង្គំគុណម្ចាស់យើងបងធីសវណ្ណគុំហុងយុនល្អណាស់គុណម្ចាស់ដល់ពេលធីសវណ្ណចង់ទៅឲ្យឃើញបន្ទាល់ចង់ទៅឲ្យឃើញបន្ទាល់ឲ្យឃើញអីទេនោះត
ដឹងហើយចង់ទៅឲ្យឃើញផ្ទាល់បងធ្វើការងារមួយទៅដល់វោះផែនព្រំដែនខ្លួនឯងទៅជាលេងលោកមានពុទ្ធដីការូបស្អាត4យ៉ាងបានមកពីការធ្វើបុណ្យឧទ្ទិសកុសលស្រោចទឹកស្រង់ព្រះស្រង់ព្រះលោកធ្វើកថាមួយទៀតនៅធ្វើនឹងឯទុគីទៀតគាត់បានស្ដាប់លោកថាលោកមានពុទ្ធដីការហ្នឹងថារូបស្អាតហ្នឹងគឺបណ្ដាលមកពីនឹងនាំមកពីអូយគ្មានទេរូបស្អាតឥឡូវមកពីលៀបលេមកពីធ្វើបុណ្យឧទ្ទិសកុសលស្រោចទឹកនឹងស្រង់ព្រះតាពេតមិនចេះទេបងចូលហាងសំអាងកាហាងសំអាងកាហើយយើងនិយាយឆាប់ចំចឹងទៅហើយអាងហួតសាធុសាធុគុណម្ចាស់តារា MC ដែរតារា MC ប្រៀងហើយប្រៀងហើយប្រៀងហើយអូតារា MC ចង់និយាយថាយើងប្រៀងឬលំអៀងណាតែយើងនិយាយការពេតឥឡូវយើងមើលប្រៀងកន្លែងណាយើងនេះលេខទូរស័ព្ទប្រកាសឲ្យទៅប្រៀងកន្លែងណាមកតវ៉ាមកចាំហើយបើថានិយាយគ្នាមិនកើតយើងនឹងគ្នាចាញ់សកម្មភាពទៅមើលទៅអស់គ្នាហើយបានតែចាញ់ស្រួយម៉ូតូទុកឲ្យណាកុំដល់ថ្ងៃចាញ់មករកកបោកណាមានទេណាតាមថាតែអញ្ចឹងបានដល់ហើយខ្ញុំកុំនិយាយកាប់អេមែនតើបើសិនណាគាត់ថាចង់មកតាមអង្កេតមើលតោះបានអង្កេតទាំងអស់គ្នាហើយហ៊ាននិយាយហើយណាគឺហ៊ានយកប្អូនអាយុជីវិតលោកប្អូនមកដាក់នេះហ្នឹងហើយបើថានិយាយទៅខុសយើងអាចជជែកគ្នាបានណាលេងមែនទេអត់និយាយលេងទេណាហ្នឹងបើថានិយាយខុសមែនណាហ្នឹងអត់និយាយលេងទេប្រយោជន៍មនុស្សលោកបងជាលេងសម្ពន្ធអីគេនោះសម្ពន្ធតុកតុកអង្គុនម្ចាស់និយាយល្អជាងកាត់សក់កំសត់ស្នេហ៍លាស៊ីថៃឡឺហ្នឹងមិនដឹងចែនឹងបានមើលអត់ណោះដោយកងចង់និយាយចែដែលគាត់បានប្រតិកម្មណាចែដែលយើងប្រតិកម្មទៅនឹងហើយចង់ឲ្យបងអូនបានមើលដែរហើយបងអូនកត់សម្គាល់ហើយបើសិនណាបងអូនរៀននិយាយត្រឹមពាក្យប៉ុតណាគឺល្អប៉ុន្តែបងអូននិយាយបើលើសហ្នឹងរបៀបមនុស្សបថោខ្លួនឯងនឹងអត់មានណាគេបថោទេតែយើងនិយាយខុសការពិតគឺមានតែថោខ្លួនឯងហ្នឹងថនសំណាងអ៊ីនធឺណិតកណាខ្សោយពេកស្ដាប់តិចតិចមកពីគុណចាស់ពីអងនឹងមានសិលច្រើនពេកមកតើខ្ញុំកាត់សេវាLDP ចែកចាយសម្រាប់អ្នកនឹងឈ្មោះ account Facebook ប្រៃមេតទេណានឹងឲ្យស្ដាប់សិនទៅគេនិយាយខុសឬត្រូវធំនឹងធឿមផុនត្រូវឲ្យគុណម្ចាស់បងស្រឡាញ់អូនរហូតអេណា Facebook ណាមិនមែនអាត្មាបកកាស្រឡាញ់ញោមលោកទេណា Facebook គាត់ឈ្មោះអញ្ចឹងលោកបងនិយាយបានល្អណាស់ Facebook ឈ្មោះហ្នឹងបងឡាញ់អូនរហូតថាលោកបងនិយាយបានល្អទៀតគ្រាន់តែ account Facebook របស់គាត់អានទៅឡើងព្រឹសម្បល់ព្រឹសម្បល់មែនប៉ុន្តែអេនេះគាត់ថាចេះថាលោកបងនិយាយបានល្អណាស់លោកបងថាឯងដាក់ឈ្មោះ Facebook បានល្អទេនេះហាមក្បត់ចិត្តគេណាអូនអើរហូតណាស្មទីថៃលើថាអយកណាមែនលោកបងគាត់ដឹងយើងនិយាយដើមគាត់នឹងកំសត់ស្នេហ៍តារា Facebook គាត់ណាឈ្មោះតារាលភីត្រូវហើយលោកបងប្រយោជន៍មនុស្សលោកអណិតលោកអោណាស់ហត់ណាស់ជាលេងបើចង់អយខ្លួនខ្លាយជាមនុស្សថ្លៃថ្នូរត្រូវយកចិត្តកដាលស្ដាប់ត្រេះរិះពិចារណានោះនឹងបានហេតុផលមួយដែលជាវិជ្ជមានមិនមែនបានហេតុផលទេបានលទ្ធផលណាបានចំណេះដឹងបានចំណេះដឹងបានការពិតនោះហើយប្រយោជន៍មនុស្សលោក
បងជិលេងអើយឧស្សាហេហេតេលេងលោកអៅផងឲ្យបងជិលេងឧស្សាហេហេជួយអីមិនអត់លោកតាដំបងដែកនឹងឈ្មោះ Facebook បងគាត់ណាលេងហើយព្រះពុទ្ធសាសនាអីគេនោះលេងហើយព្រះពុទ្ធសាសនាលោកតាដំបងដែកលោកតាដំបងដែកសុខសប្បាយជាទេអូគេសួរសុខទុក្ខគ្នាណាស់ទេបងជិលេងគុណម្ចាស់ហត់បន្តិចតែឆានម៉ាសូនរាល់ថ្ងៃអត់អីទេអ្នកថានឹងប៉ាវរាល់ថ្ងៃមកអត់អីឡើយឥឡូវយើងមើល Facebook បន្តទៅច្រើនហើយពួកគាត់បានថ្ងៃនេះបានប្រិយមិត្តយើងចូលរួមច្រើនតាមដឹងលោកអៅតេតងបានវិសុទ្ធច្រើនណាស់តែខ្វះបច្ច័យនឹងតាមពិតទៅយើងរងចាំមើលប្រិយមិត្តយើងដែរមែនទេទៅយើងចង់មែនណាយើងចង់ឥឡូវយើងនិយាយលាហៀងណាពីស្ថានីយ៍ទៀតហើយប៉ុន្តែតកតងនឹងការចូលរួមរបស់ប្រិយមិត្តយើងក្នុងការទ្រទ្រង់បានតែមួយស្ថានីយ៍ទេមួយស្ថានីយ៍នេះទេមួយទៀតខាងនោះអត់ទាន់ដោះស្រាយចាញ់ទេប៉ុន្តែចេះតរងចាំមើលប្រិយមិត្តមានចិត្តចេះឈឺឆ្អាលចង់ជួយអត់នោះមានចិត្តអត់នោះអត់និយាយអត់ចង់ហៅរោទេណាចង់ដឹងថាមានចិត្តអត់នោះក្នុងនាមយើងនោះបាច់ចាំអើយគេថាបើថាអស់យូរពីមួយខែអីនឹងមួយខែទៀតអីនឹងបានមកស្ថានីយ៍ពីរទៀតហើយខំសុខលោកប្អូននិងលោកបងទេសនារបៀបនេះទើបមានប្រយោជន៍សម្រាប់ជីវភាពប្រចាំថ្ងៃខុសពីការទេសនារបស់ឡុងចាន់ថកនិងអង្គណាទីឈ្មោះឡុងចាន់ថកណាតួសម្ដែងសានសូជាទេសនារឿងអញនឹងអានខមមិនរបស់ប្រិយមិត្តណាតែថាកម្មវិធីយើងនៅថានោះរនីត្រីមពិតណាស់វត្តមានច្រើនមែនប៉ុន្តែខ្នាចេះតែឆ្ងល់ឃើញសង្គមខ្មែរដូចពិបាកនិយាយគ្នានឹងប្រធានបទយើងនិយាយនៅថ្ងៃស្អែកប្រយោជន៍មនុស្សលោកគេស្ដាប់លោកអៅច្រើនហើយយល់ថាការបកស្រាយហ៊ុនលោកអៅល្អហើយគេយកតម្លៃគេយកតម្លៃធូធូទេហ្នឹងហ្នឹងតែតើមួយមែនហ្នឹងគេយកធូធូមែនមែនតើនិយាយទៅអរគុណយើងថាអរគុណទៅចុះបើដល់ថាហ្នឹងដួងចិត្តយើងណាវិសុខហ៎រកតម្លៃយើងជូនបានទេហើយដោយសារគេគិតថាយើងមានប្រយោជន៍ប៉ុន្តែនៅតែញាតញោមតែស្ដាប់នឹងតើប៉ះតែអាយដល់គាត់ទៅគាត់ស្ដាប់យើងអត់ទាន់ថាមានប្រយោជន៍ទេគាត់កំពុងតែប្រកាន់មុំជាមួយគ្រូគាត់នោះនឹងចាស់គ្រូជួក្រាស់ចាស់ស្ដើងអីគេនោះខំសុខព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាមេរៀនត្រាស់ដឹងអំពីច្បាប់ធម្មជាតិ Yes ការបង្រៀនរបស់ព្រះអង្គគឺផ្ដល់នៅសច្ចៈតែសាសនាប្រដៅមនុស្សឲ្យធ្វើល្អដោយការអប់រំភ័យនឹងការជូនកាដូខុសពីព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គម្ចាស់មួយថ្ងៃផ្សាយផ្ទាល់ប្រមាណម៉ោង2ម៉ោងកូណាទៅម៉ោងអត់2ម៉ោងណាទៅម៉ោងណានឹងគឹមសុខគាត់សួរគឺមានគឹមសុខឬខឹមសុខគឺយើងផ្សាយតែម៉ោងហ្នឹងឯងម៉ោង7ដល់ម៉ោង8ចូលយប់ហើយមានពីស្ថានីយ៍វិទ្យុទី1គឺកំពុងតែផ្សាយនេះគឺ Fresh FM 87.70 MHz Fresh FM 87.70 MHz ហើយវិទ្យុទី2 One FM 91 MHz ខេត្តកំពង់ចាមនឹងគឺមកដដែលគ្នាហ្នឹងប្រហែលជាប្រមាណថ្ងៃកមុទៀតយើងអាចទៅណាអាចនឹងមានសម្លេងដល់ទៅជាប្រវត្តិយើងទៅខាងខេត្តសិមរៀបនិង
កពោតអាចទេប៉ុន្តែចាំមើលថាការប្រិយមិត្តសិនបើថាឧបត្ថម្ភតើឡើយនោះហ្នឹងឯងឥឡូវយើងអស់ពេលហើយខមមិនប្រិយមិត្តនៅជាច្រើនទៀតមិនបានអានទេណាប្រិយមិត្តណាហ្នឹងហើយករណាដុល្លារអានក្រោយគេឆាន់កាហ្វេមែនទេលោកប្អូនឆាន់ Amazon ពីណាទៀតរ៉ាំរប់ព្រះសង្ឃហៅញោមស្រីថាចែចែខុសដាឬទេលោកបង